បាទសូមជំរាបសួរដល់បងបងបងប្អូនតាមរយៈ Facebook ហើយក៏ជំរាបសួរដល់បងបងបងប្អូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube ផងដែរបាទបាទថ្ងៃនេះមានការ Live តាម Facebook ផងហើយនឹងតាមអឺ YouTube ផងដែរមានកាត់ថតបង្ហោះនៅក្នុង YouTube បាទអឺថ្ងៃនេះប្រធានបដដែលលើកយកមកជំរាបជូនបងបងបងប្អូនទាំងអស់ដែលកំពុងតែតាមដានទស្សនានោះគឺតកតងជំងើមួយទៀត ណ៎ជាជំងឺហ្នឹងក៏កើតមានអាសាកើតមានផងដែរបើមិនជាញឹកញាប់ទេបើបើកើតមានក៏វាជាជំងឺមួយដែលគ្រោះថ្នាក់ណ៎គ្រោះថ្នាក់អឺអញ្ចឹងហើយបានខ្ញុំបាទលើកបទនេះយកមកផ្ដាល់ជាចំណេះដឹងឲ្យបងបងប្អូនហ្នឹងបានជ្រាបណ៎យល់អំពីជំងឺនីមួយៗបើតើវាមានរឿងអីខ្លះដែលដែលបកអើយមានបញ្ហាជាពិសេសបទរបស់យើងហ្នឹងឯណ៎តកតងទៅជាជំងឺអឺ អឺមហារិទ្ធបាទមហារិទ្ធពុវិនធំបាទមហារិទ្ធពុវិនធំហើយអញ្ចឹងអាមហារិទ្ធពុវិនធំហ្នឹងវាជាជំងឺយ៉ាងម៉េចណាដែលយើងហៅថា Cancer បាទអញ្ចឹងបងបងបងអូនទាំងអស់ណាមុននឹងចូលទៅដល់ប្រធានបទដែលនិយាយអំពីជំងឺមហារិទ្ធពុវិនធំគេបាទក៏ជម្រាបជូនផងដែរថាឥឡូវនេះយើងមានការផ្សព្វផ្សាយតាមរយៈ YouTube បាទបងបងបងអូនអាចជើញទស្សនានៅក្នុងប្រព័ន្ធ YouTube បាទ ដែល YouTube នោះគឺមាន ABC ពន្លឺសុខភាពបាទ ABC ពន្លឺសុខភាព ABC ហ្នឹងជាពាក្យសាអង់គ្លេស ABC ហ្នឹងឲ្យដកគ្នាបន្តិចតើអក្សរខ្មែរវិញពន្លឺសុខភាពបាទហើយเพจហ្នឹងក៏ចឹងដែរเพจហ្នឹងគឺ ABC ពន្លឺសុខភាពដែរបាទក្នុងเพจហ្នឹងណាបាទចឹងបងបងបងអាយចើញចូលមើលសួរនំឲ្យបើមានបញ្ហាសុខភាពដែលបានដែលមិនទាន់បានដោះស្រាយចេញ ឬក៏ចង់ការពារកុំឲ្យកើតជំងឺផ្សេងផ្សេងហ្នឹងអាចអាចចូលមើលទៅហើយតំណ ्ञ ដំណងណាតាមเพจហ្នឹង message សួរក៏បានហើយបើចាំបាច់ទេរបស់ហ្នឹងកុំឲ្យខាតពេលបាទហើយមានเพจមួយទៀតគឺឈ្មោះមកខ្ញុំបាទផ្ទាល់តែម្ដងគឺ Pang Li Hou បាទ Pang Li Hou ជាភាសាឡាតាំងប្រសិយជាភាសាអង់គ្លេសហ្នឹង P A N G - L I E H O U ហើយចំណែក Facebook ហ្នឹងក៏ Pang Li Hou ដែរ បាទ Facebook ហ្នឹងក៏ដូចគ្នាណាបាទអញ្ចឹងអាចតំណាក់តំណងហើយកម្មវិធីនេះឧបត្ថម្ភដោយក្រុមហ៊ុន NBC បាទក្រុមហ៊ុន NBC យើងមានអាស័យដ្ឋាននៅផ្ទះលេខ266ផ្លូវលេខ150បាទនៅក្នុងសង្កាត់ទឹកល្អទី2បាទនិយាយដល់គ្នាថានៅក្រោយមន្ទីរពេទ្យលុកសំងៃប្រហែលជា 250m ណាតកតងប្រព័ន្ធទូរគមនាគមន៍មាន Zone 12ឬ Zone 15 បាន012ក៏បាន015ក៏បានលេខក្ដុយនោះ98 11 25 98 11 25បើខ្សែទៀតគឺ088ហើយថែមលេខ8មួយទៀតក្ដុយនោះគឺ98 11 25បានន័យថាប្រព័ន្ធហ្នឹងលេខដូចគ្នាប្រព័ន្ធតែមួយទេណាបាទអញ្ចឹងនេះជាលេខទូរស័ព្ទដែលបងបងប្អូនអាចតំណាក់តំណងបាន បាទឥឡូវកុំអត់ខាត់ពេលវេលាខ្ញុំបាទចូលទៅដល់ប្រធានបတ်របស់យើងដែលនិយាយអំពីជំងឺមហារិទ្ធទ្វីអធមបាទមហារិទ្ធទ្វីអធមបាទមហារិទ្ធទ្វីអធមណាយើងក៏ធ្លាប់លឺហើយពាក្យថាមហារិទ្ធមហារិទ្ធនឹងខ្ញុំក៏ពយល់ច្រើនដងដែរនៅក្នុងប្រធានបတ်របស់យើងនឹង ជាពិសេស EBC ពលឹងសុខភាពនឹងមហារាជនឹងវាកើតឡើងយ៉ាងណាយ៉ាងណាអានឹងគឺខ្ញុំបានពន្យល់ច្រើនរឿងណាស់បាទប៉ុន្តែឥឡូវនេះយើងនិយាយពីរឿងមហារាជទ្វេធំនឹងម្ដងបាទមហារាជទ្វេធំมันខុសពីមហារាជផ្សេងផ្សេងទេវាជាដុំសាច់កើតឡើងនៅក្នុងទ្វេធំបាទបង្ហាញនៅការជិះចាប់ខ្លាំងពិបាកនៅក្នុងការអង្គុយបាត់ជើងធំជាទូទៅណាបើវារលាកទៀតវាអាចធ្លាក់ឈាមមិនឯណា ប right, right, <t representatives> right. well, right. well, we ាទ right វាជ right ាប្រ so ភេទជំង right ឺដុស right សាច់នៅក្នុងនៅក្នុងទ្វារធម៌តែម្ដងណាដុសសាច់នៅក្នុងទ្វារធម៌ហ្នឹងហើយតែការដុសធម៌ទៅធម៌ទៅវាធម្មតាវាបំផាក់បាត់ជើងធម៌ហ្នឹងណាហើយដោះវាធម៌ធ្ងន់ទៅវារហូតដល់អង្គួយអត់កើតណាមានរលាកហើយតែការណាសាច់នឹងវាដុសវាច្រើនរលាកហើយបាទរលាកទៅធ្លាក់ឈាមមក ណាស់ពិបាកអានឹងស្អីរឿងធំណាជំងឺមហារាជមហារាជហ្នឹងមិនមែនស្រួលលេងមិនមែនស្រួលព្យាបាលមិនមែនចេះតែនេះទេអានឹងគូតគូឲ្យបានຫມាត់ចាត់ໃນជាពិសេសហ្នឹងគឺយល់ឲ្យច្បាស់ជំងឺមួយមួយវាស៊ីសងទៅលើការយល់របស់យើងហើយអ្នកដែលយល់អ្នកដែលមានចំណេះហ្នឹងគឺអ្នកឈឺនឹងឯងបាទបើមិនចឹងទេមានការលំបាកក្នុងការដោះស្រាយជួនកាលរឿងវាតូចតែទៅវាធំក៏មានដែរ ណែរឿងតូចឯងបើដល់ស្រ័យទៅធំបណ្តោយក៏មានណែហ្នឹងដោយសារអីដោយសារការមិនយល់ណែអញ្ចឹងហើយបានខ្ញុំបាទលើកប្រធានបដនិយមជំរាបជូនផ្ដាល់ជាចំណេះដឹងដល់បងបងប្អូនអ oi បានជ្រាបយល់អំពីបញ្ហារឿងមហារិកពវៀនអមហារិកមហារិកទ ুই អាធំមិនមែនពវៀនធំទេអស្ចារ្យបាទអញ្ចឹងយ៉ាងណាថាអេណុលខេនសឺណ៎មហារិកទ ুই អាធំហ្នឹងគឺថាវាមិនខុសពីមហារិកផ្សេងផ្សេងទេ បាទអឺជាជាដុំសាច់កើតនៅលើទ្វាធំណាដុំសាច់កើតនៅលើទ្វាធំនៅឈឺចាប់ខ្លាំងពិបាកនៅក្នុងការអង្គុយក៏ពិបាកបត់ជើងធំជាដើមឡាក់បាទជាដុំសាច់នៅក្នុងទ្វាធំយើងធម្មតាទ្វាធំយើងវាអឺវាមានសសៃណាហើយយើងត្រូវបត់ដៃបត់ជើងអីតាមនឹងហើយប៉ុន្តែដល់វាបំដុំសាច់អាសាច់នឹងវាដុសខ្លាំងទៅខ្លាំងទៅអានឹងស្អីរឿងស្អីពិបាកហើយចាល់ណាអញ្ចឹងគឺអានេះជាជាជំងឺមួយ ដែលយើងត្រូវតែយល់ហើយត្រូវមានវិធីដោះស្រាយវិធីការដោះស្រាយរបៀបម៉េចណាបាទអញ្ចឹងយើងមើលក្នុងរូបណាសម្រាប់បងបងប្អូនមើលតាម YouTube មិនឃើញរូប Facebook មើលមិនឃើញទេបាទអឺវាកើតឡើងអាជំងឺហ្នឹងពិបាកទៀតនៅវាប្រហាក់ប្រហែលនឹងរឺដងបាទទៀតណែចែជួនកាលយើងគិតថាវាជារឺដងបាទប៉ុន្តែមែនទេវាជាមហារីកឃើញទេហើយជួនកាលគិតថាវាជាមហារីក បានប៉ណ្ណទៅជិះរឺដងបាទទៅវិញអញ្ចឹងមានការច្រឡំគ្នារវាងជំងឺពីរហ្នឹងបាទមានការច្រឡំគ្នាហេតុដូច្នេះហើយបានខ្ញុំលើកឡើងថាអ្នកខ្លះរឿងវាស្រាលទេប៉ុន្តែវាដោះស្រាយទៅត្រូវធ្ងន់បណ្ដោយក៏មានដែរអ្នកខ្លះរឿងធ្ងន់បដោះស្រាយមករឿងស្រាលវិញក៏មានអញ្ចឹងបានគេថាត្រូវតែយល់បាទត្រូវតែយល់ភិនភាកលក្ខណៈវាឲ្យបានច្បាស់បើមិនអញ្ចឹងទេវាទៅជារឿងធ្ងន់អាហ្នឹងបើយើងនិយាយវាស្រាលណាឥឡូវនិយាយវាមូលហេតុអញ្ចឹងមហារី បាទរីកទ ুই អាធមហ្នឹងយើងដឹងហើយបាទយើងដឹងហើយថាវាដោះនឹងទ ুই អាធមហ្នឹងដោះសាច់ណាហើយសាច់ហ្នឹងវាមានពីរវាមានសាច់កាចវាមានសាច់មិនកាចប៉ុន្តែភាកច្រើនភាកច្រើនវាច្រើនទៅកាចនឹងឯងបាទគិតមិនសូវផុតអំពីរឿងកាចហ្នឹងទេនឹងភាកច្រើនទៅទុបីមិនកាចក៏ពិបាកដែរបើមកនៅហ្នឹងយើងគិតមើលអឺវាគ្រាន់តែថាវាស្រួលក្នុងការព្យាបាលជាងតែបើមិនកាច អះអានឹងស្រួលជាបាលជាងតែបកាច់អានឹងយ៉ាប់វាเตรียมទាការដោះស្រាយរឿងច្រើនណារឿងច្រើនទៅបាញ់កម្មរស្មីចកគីមីអីសពបែបយ៉ាងបាទសពបែបយ៉ាងហើយរហូតទៅដល់មានការលំបាកទៅទៀតនៅក្នុងការបတ်ដៃបတ်ជើងហ្នឹងជាទូទៅហ្នឹងក៏បាក់អត់ណាមិនស្រួលទេអាហ្នឹងណានិយាយចំថាមិនស្រួលទេឥឡូវយើងមើលមូលហេតុអីបានយើងកើតអាជំងឺមហារាជពុវិរធំហ្នឹង បាទមិនបាទបានបានកើតមហារិជពុវិនធំណាស់មហារិជទូទៅទាំងអស់វាជាការលូតលាស់ខុសប្រក្រតីរបស់កោសេកាដែលពូនផ្ដុំជាសាច់ណាជាជាដុំសាច់ដែលភាកច្រើនคลាយទៅជាកោសកមហារិជដោយសារមានជំងឺរលាកមានជាតិពុលມັນបានសម្អាតពិបាកបត់ជើងធំនិងមានមេរោគបាក់តេរីដែលបង្កបញ្ហាជាដើមយើងនិយាយពីមហារិជទូទៅពាក្យថាមហារិជមហារិជបានន័យថា អឺម <Nacional> ហាវធមមើលខ uh, ្ល <tosim> ាំងអីរីកវាចេះតែរីកទៅហើយចាំងវាសាមហារីកណាយើងហៅថាម៉េចហៅថា cancer ភាសាអង់គ្លេសហៅ cancer ឬ cancer ភាសាបារាំងវាជាការលូតលាស់នៅការខុសប្រកដីរបស់កោសិកាបានន័យថាកោសិកានឹងវាលូតលាស់ខុសប្រកដីនិយាយចាំនេះយើងអត់និយាយពីមហារីកទ្វីធមមហារីកស្អីស្អីណាមហារីកទូទៅនិយាយមហារីកទូទៅ វិញជ eh? ាការលូតលាស់ខុសប្រកបនៃរបស់កោសិកាកោសិកាយើងចេះអ្វីទៅហៅថាការលូតលាស់ខុសប្រកបការលូតលាស់ខុសប្រកបគឺអញ្ចេះកោសិកាយើងវាវាធម្មតាវាត្រូវលូតលាស់ហើយប៉ុន្តែការលូតលាស់របស់វាវាមានសក្ខភាពលូតលាស់របស់វាទៅតាមធម្មតាមានន័យថាមួយលូតទៅមួយឬក៏លូតទៅពីរវាបំបែកខ្លួនអញ្ចឹងណាមួយទៅមួយឬក៏មួយទៅពីរ កោសកាយយើងមុនអាកោសកាចាស់វាងប់វាត្រូវបដិសកោសកាថ្មីវាត្រូវបង្កើតកោសកាថ្មីឬក៏មួយទៅមួយឬមួយទៅ2ហើយអាថ្មីកើតឡើងក៏មួយទៅមួយមួយទៅ2ដូចគ្នាតាមធម្មតាជាធម្មជាតិប៉ុន្តែអាកោសកាលូតលាស់ខុសប្រក្រតីហ្នឹងមានន័យថាម៉េចមានន័យថាមួយវាមិនមែនលូតទៅមួយទៅ2ទេមួយលូតទៅ5ទៅ10ណេះវាទៅឯងឃើញទេហើយអាកោសកាដែលដែលបានបដិសគេហើយហ្នឹងដែលបានបង្កើតកោសកាថ្មីហើយហ្នឹងអាហ្នឹងវាអត់ងប់ទេ កោសកានឹងអត់ងាប់ទេជាធម្មតាកោសកាវាត្រូវងាប់ដល់វាត្រូវងាប់ដូចវាជឹងចឹងណាត្រូវមានកូនមានចៅស្លាប់ហើយកូនចៅក៏ត្រូវបន្តមកមានកូនមានចៅស្លាប់តតគ ਨੇ ដល់នេះវាអត់អត់ស្លាប់អូម៉ាថាមនុស្សអត់ស្លាប់ឧទាហរណ៍ណាបយលបយលបែបជាមនុស្សវិញឧទាហរណ៍ថាឥឡូវស្អាប់មានកូនមានចៅតាយាយអត់ស្លាប់ហើយចុះបើអ្នកដែលកើតកូនកើតចៅមកត្រូវជាកូនរបស់គាត់នឹងអត់ស្លាប់ទៀត ហើយចកកូននឹងកើតមកបន្តកូនចៅអត់ស្លាប់ទៀតអត់ស្លាប់នឹងកោសកាមហារិជឯនឹងអានឹងបយលយលអញ្ចឹងអត់ស្លាប់នឹងបានន័យថាជកោសកាមហារិជហើយឃើញទេហើយបើសិនមហារិជរីរិជធំទៅវាមានផ្ទះឯណានៅដីឯណានៅបើវាច្រើនអញ្ចឹងឃើញទេអញ្ចឹងធម្មជាតិបកើតមកមនុស្សត្រូវតែស្លាប់ជាដាច់ខាតគាត់នឹងមុននឹងក្រោយឃើញទេជាធម្មជាតិណាកោសការបស់យើងអញ្ចឹងដែរវាត្រូវតែស្លាប់ហើយបើសិនវាអត់ស្លាប់ អ <chat> ឺវាដោះពេញណែនអញ្ចឹងវាមិនប៉ះពាល់សេរីនឹងផ្សេងទៀតណែអញ្ចឹងអានឹងតែយើងត្រូវយល់វាច្បាស់អាកោសิกារបស់មនុស្សនឹងដូចគ្នាបែបបတ်ជាមួយនឹងខ្ញុំខ្ញុំបាទធ្វើការបង្ហាញណែវាត្រូវស្លាប់ទៅវិញអញ្ចឹងហើយវាបដោះកោសิกាថ្មីប៉ុន្តែពាក្យថាកោសิกម្មハរិទ្ធដែលលូតលាស់ខុសប្រកបដីនោះគឺសំដៅទៅលើកោសิกាដែលវាមិនស្លាប់នឹងឯងហើយសួរថាម៉េចបានវាមិនស្លាប់ហើយម៉េចបានវាបំបៃខ្លួនបំលែងខ្លួន បកកើតកោសកាថ្មីថ្មីច្រើនហួសប្រុសក្តីអានិវិទតន្ទងកតាច្រើននៅក្នុងរាងកាយយើងនឹងឯងណាតន្ទងកតាច្រើនកតាក្នុងរាងកាយយើងវាមានជាតិពុលវាមានគីមីវាមានស្អីស្អីសពបែបយ៉ាង <hi> ប <hi> <Ministries> äh ៉ុន្ត <h'd> ែក <h'd> តាធំដែលអឺលោកអឺសាតាចារអូតូវ៉ាត់បឺកអឺដែលជាអ្នកទទួលបានពានរង្វាន់ណូបែល នៅជំនឿអាឡំបងដែលគាត់បានបញ្ជាក់ថាកោសកាមハរិជឬកោសកាស័យដោះវាជាជាជាកោសកាដែលកង្វះខាតនៅអុកស៊ីហ្សែននិងខ្វះសារធាតុចិញ្ចឹមល្អល្អផ្សំជាមួយនឹងកតារាងកាយដែលពោពេញទៅដោយជាតិពុលជាតិគីមីផងដែរណែឃើញអាការផ្សំហ្នឹងវាមិនធំទេវាវាវាស្រាលទេអាការផ្សំហ្នឹងប៉ុន្តែធមបំផុតគឺខ្វះសារធាតុចិញ្ចឹម អ្នកគ Wassarachit ចំបែបលក្ខណៈរុក្ខជាតិបៃតងរួមជាមួយនឹងក๊ាសអុកស៊ីហ្សែនណែអញ្ចឹងការសិក្សាស្រាវជ្រាវរបស់អ្នកប្រាជ្ញគេរកឃើញអញ្ចឹងរកឃើញថាកោសិកាដែលលូតលាស់ខុសប្រក្រតីនៅពូនបំដុំទៅជាសាច់ដុះក្នុងឯងណែគឺថាដោយសារតែកង្វះខាតនៅអុកស៊ីហ្សែនរួមជាមួយនឹងសារធាតុបំព ون សំខាន់ខ្លាំងហើយក៏ជាបច្ច័យដែលកើតចេញពីរាងកាយពោពេញទៅដោយជាតិពុលនិងជាតិគីមីផងដែរឃើញទេ ឥ <OR> ឡ like, oh, ូវមានក <Somelos> like ារផ្សំរឿងអញ្ចឹងណាមិនមែនរឿងរាវកើតឡើងអត់ហេតុទេវាគឺមានហេតុរបស់វាណាអញ្ចឹងហើយបានចង់បញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបថាអឺមូលហេតុនៃការដែលកើតជំងឺមហារីកណាគឺវាប្រហាក់ប្រហែលគ្នាទាំងអស់មិនថាមហារីកនៅតាណាទេសត្វទៅផ្លូវតែមួយចំណែកមហារីកទ្វេធំក៏ដូចគ្នាដែរបាទមហារីកទ្វេធំក៏ដូចគ្នាដែរអត់អត់ខុសគ្នាទេដូចគ្នាបែបបាត់ណាអញ្ចឹងអឺយើងឃើញថា អឺវាវាកើតជាសាច់ដុះណាកើតជាសាច់ដុះនៅក្នុងទ្វារធំហ្នឹងបាទណានៅក្នុងទ្វារធំហ្នឹងអឺបន្តិចបន្តិចបន្តិចអញ្ចឹងទៅយើងមិនដឹងខ្លួនព្រោះមនុស្សយើងជាទូទៅច្រើនតែចូលសង្គ្រោះមិនតាន់ចាំរកដំណោះស្រាយចាំដឹងខ្លួនភ័យច្រើនដឹងខ្លួននៅពេលដែលសង្គ្រោះមិនតាន់មនុស្សយើងវាអញ្ចឹងណាអាឡមឡមមកគិតគូវាហឹងសុខភាពទេដល់សង្គ្រោះមិនតាន់បានយើងចាប់ដឹងដឹងខ្លួនហើយម្មងដឹងខ្លួនហ្នឹងវាសឹងតែខ្លួនហ្នឹងលែងដឹងបាត់ហើយបាទ យើងប្រើបិសាគម័យថាដឹងខ្លួនហ្នឹងគឺខ្លួនហ្នឹងមិនចង់លេងដឹងបាត់ហើយបានររដំណោះស្រាយហ្នឹងហើយតែខ្លួនលេងដឹងចប់ហើយមានស្អីទៀតខ្លួនលេងដឹងអីហ្នឹងអញ្ចឹងមូលហេតុដែលបង្កឲ្យមានជំងឺមហារីកពូវិនធំហ្នឹងគឺថាជំងឺមហារីកទូទៅវាជាការលូតលាស់ខុសប្រក្រតីរបស់កោសិកា ដែលពូនផ្ដំទៅជាសាច់ដោះដែលភាកច្រើនខ្លាយពីកោខ្លាយទៅជាកោសកមハរិជណាដែលមានជំងឺដែលដែលបង្កឡើងដោយជំងឺរលាកឬក៏មានចិត្តពុលច្រើនណាมันបានសំអាតពិបាកបត់ជឹងធំហើយជាពិសេសមានមេរោគប៉ាតរីណាបង្កបញ្ហាទៀតណាអានេះជាជាចំណុចដែលយើងគួរយល់ណាបាទហើយមហារិជពុវិនធំយើងដឹងហើយពិបាកណាតើពុវិនធំឯងអតិស័យមហារិជទឿធំបាទមហារិជទឿធំពិបាកណា អង្គយីងកើតអាស្អីមើលកើតនឹងអូយបើបាទហ្នឹងមិនស្រួលទេបាទហើយក្លារហូតទៅដល់ប័តជើងអត់បានហ្នឹងត្រូវធ្វើមិនត្រូវត្រូវចោះឆឹងជានីណាប័តជើងតាមឆឹងជានីហ្នឹងទៀតបាទមានអ្នកថាទាញពវៀនចេញមកក្រៅដល់ព្យាបាលហ្នឹងជាសិនហើយម្ងាយដែរស្អីចឹងចឹងស្អីគ្រូធ្នាក់តាមដែលប័តវិសោធន៍របស់ខ្ញុំដឹងកន្លោះមកគឺថាទៅព្យាបាលដល់ស្រុកទេណាក៏ម្ងាយដែរ បាទយើងមើលប័តជើងដាក់ស្អឹងជានីអីចូលទៅត្រូវប័តជើងគាត់រួចនៅពេលសាច់ដុះវាពេញអស់ហើយដល់នឹងទວຍធំយើងហ្នឹងហើយចឹងទៅមិនអាចវាមិនត្រូវប័តជើងតាមចឹងជានីស្ពាយทองស្ពាយអីហ្នឹងបាទអត់ស្រួលទេរោគសញ្ញាណារោគសញ្ញានៃជំងឺមហារីកទວຍធំហ្នឹងបាទរោគសញ្ញាវាឲ្យនៅពេលដែលធ្ងន់ៗនោះដូចខ្ញុំនិយាយចឹងណាមានធ្លាក់ឈាមនៅពីទວຍធំ ដែលជាពិសេសពេលបត់ជើងអីចាដើមឬក៏បើធ្ងន់អត់ចាំបាច់បត់ជើងមិនធ្លាក់ឈាមទេពីព្រោះវារលាកកាលណាធ្ងន់ណាអានឹងនិយាយធ្ងន់បើស្រាលវាមិនទាន់ធ្លាក់ទេដល់ពេលវាធំទៅធំទៅដោះស្រាលចេញវាចាប់ដើមធ្លាក់ហើយណាចាប់ដើមធ្លាក់ឈាមវារលាកណាសាច់ដុំនៅក្នុងទ្វាធំឈឺចាប់ក្នុងទ្វាធំណារុនទ្វាធំនឹងរួមតូចបាទរុនទ្វាធំរួមតូចពិបាកបត់ជើងបាទអានឹងវាត្រូវតែរួមតូចនឹងឯង បាទវាសាច់វាណៃក្នុងដល់វារួមធំកើតឃើញណាបាទហើយអានឹងទៀតទៅវាប្របាក់ត្រង់ថាដូចខ្ញុំនិយាយចង្ដ ᅡ ល់ទៅច្រឡំជាមួយអាជំងឺរឺដងបាទជំងឺរួមដងបាទខាងក្នុងវាប្រហាក់ប្រហែលនឹងអាជំងឺនឹងឯងបាទរឺដងបាទប្រហាក់ប្រហែលនឹងអាជំងឺនឹងឯងណាអត់អត់សົບគ្រប់គ្នាប្រហែលទេសញ្ញាវាឲ្យមកប្រហាក់ប្រហែលគ្នានឹងឯងណាប្របាក់បាត់ជើងអីនឹងគាត់ដូចគ្នាអាចរលាកអាចធ្លាក់ឈាមអីនឹងប្រហាក់ប្រហែលគ្នាដែរណា បាទយើងមើលមើលណារូបភាពអីយើងឃើញណាបាទមានការលំបាណាក្នុងការបတ်យើងបတ်ដៃនឹងហើយជំងឺស្័យជំងឺគោធណៈណាសំបញ្ជាជុំរបាយការណ៍មហារាជពុវៀនធំជំងឺមហារាជពុវៀនធំជាករណីកម្រមួយបានន័យថាអត់ស្ូវកើតទេអាហ្នឹងអាមហារាជពុវៀនធំហ្នឹងបាទបើប្រៀបធៀបណាទៅនឹងជាមួយនឹងជំងឺ អ <mines> anyway, so um, ាអាជាស្រ័យជំងឺមហារិកទ្វាធំមិនពូវៀនធំឯងចិច្រឡំគ្នាអាមួយអាមួយពូវៀនធំអាមួយទ្វាធំអញ្ចឹងជំងឺមហារិកទ្វាធំនឹងជាករណីកំររបានន័យថាវាមិនសូវមានកើតណាបើប្រៀបធៀបជាមួយនឹងជំងឺមហារិកពូវៀនធំហើយនឹងមហារិកចុងពូវៀននេះអាអាពីនេះបពហៈប៉ែលគ្នាបំផុតអាចជំងឺមហារិកទ្វាធំហើយនឹងជំងឺមហារិកចុងពូវៀនប៉ុន្តែបើប្រៀបធៀបគ្នា អមរិយមហារិយចុងពុវៀនសបូជ <sub yup> ៀងសបូជៀងណើអត់សូវអត់សូវមានមហារិយទួយអធំឯឆើណើមានចុងពុវៀនប៉ុន្តែអានឹងကြាកគ្នាណាពីព្រោះយើងយើងបណិតមើលនៅនៅនៅគេហៅប្រព័ន្ធរំលាយអាហារនិងប្រព័ន្ធចិញ្ចោលរបស់យើងអើយើងមិនមានពុវៀនតូចពុវៀនតូចបានពុវៀនធំឃើញទេបាទពុវៀនតូចនោះវាចូល6មែត្រពុវៀនធំបែយ1មែត្រកន្លះហើយចុងពុវៀនធំនឹង អាកលែងនឹងគេហៅថារេកត្រមបាទគឺមានន័យថាចុងពវៀនធំអាចចុងពវៀនធំនឹងច្រើនទៅជាមហារាជបើបើធ្លាក់មកចុងមកមកក្រោយមកចុងពវៀនធំនឹងគឺទ្វាធំហ្នឹងតែម្ដងគេទេអាទ្វាធំហ្នឹងមិនសូវទេមិនសូវកើតទៅជាមហារាជទេណាមានមួយមួយប៉ុន្តែច្រើនជាងគេច្រើនតែចុងពវៀនធំហើយបើនិយាយពីលក្ខណៈភិនភាកហ្នឹងគឺសឹងតែដូចគ្នាបែបបាទ សិនតដូចគ្នាបបတ်អាមហារិជអធិស័យមហារិជចុងពវៀនធំហ្នឹងខ្ញុំបានបកស្រាយពញ្ញុលនៅក្នុងប្រធានបတ်របស់យើងនោះដូចច្រើនដែរហើយណាបើឥឡូវនេះពញ្ញុលពីរឿងមហារិជទ្វាធំឲ្យបានច្បាស់ទៀតហើយកុំឲ្យមានការច្រឡំបន្តិចប្រហែលគ្នាណាហើយបើមហារិជពវៀនធំនោះវាដាច់ពីគ្នាស្រឡះវាអត់អត់អត់មកច្រឡំគ្នាកើតទេពីព្រោះវានៅលើនេះណានៅវានៅពវៀនធំពវៀនធំយើងវា1ម៉ាយកន្លះ អញ្ចឹងវាអាចនៅពកកដាលវាអាចនៅដើមពវៀនធំវាអាចនៅកៀកតចុងអាមួយទៀតវានៅចុងប៉ັດហ្នឹងបាទចុងប៉ັດនៅនៅបច្ច័កមកគឺទុយាធំបដោយឃើញណាអញ្ចឹងបើយើងតាមការសិក្សាស្រាវជ្រាវរបស់អសមាគមរបស់សាររដ្ឋអាមេរិកបាទគេរកឃើញថាជំងឺមហារិជទុយាធំជាកាណីកំររណាបាននិយាយថាវាមិនស្អើកើតប្រហែលទេបើប្រៀបធៀបជាមួយនឹងជំងឺមហារិជពវៀនធំហើយនឹងមហារិជចុងពវៀនណា សមាគមជំងឺមហារីកនៅសហរដ្ឋអាមេរិកបានប៉ាន់ស្មានសម្រាប់ជំងឺមហារីកទ្វេធំនៅឆ្នាំ2021យើងនេះគឺមានប្រហែលជា9090ករណីថ្មីៗនៅមួយឆ្នាំហ្នឹងមួយឆ្នាំ2021គេប៉ាន់ស្មានទៅគឺថាមានប្រហែលជា70000ករណីអាហ្នឹងមហារីកទ្វេធំមហារីកទ្វេធំ ហើយបាទមហារាជពវៀនធំហើយនឹងមហារាជចុងពវៀនវិញមិន9090ករណីទេច្រើនជាងនឹងឆ្ងាយបាទច្រើនជាងនឹងឆ្ងាយណាអញ្ចឹងឥឡូវខ្ញុំនិយាយប្រឿងតាទ្វីធំហ្នឹងណាបាទអញ្ចឹងសមាគមជំងឺមហារាជរបស់សាររដ្ឋអាមេរិកហ្នឹងគេប៉ាន់ស្មានអញ្ចឹងបាទប៉ាន់ស្មានថាមានប្រជាជាតិ10000ករណី9090ករណីថ្មីថ្មីដែលគេរកឃើញណា បាទហើយនៅក្នុងនោះមានមានស្ត្រីរហូតដល់6070នាក់ហើយប្រុសមាន3000បាទប្រុសគឺមាន3000 20នាក់ហើយបើចំនួនស្លាប់វិញដោយសារជំងឺហ្នឹងគឺមានរហូតដល់1130ករណីស្ត្រីមាន870បារោះមាន560បាទហ្នឹងនិយាយពីអ្នកស្លាប់វិញណា បាទហ្នឹងយើងនិយាយល្បាយការស្លាប់ហើយអ្នកកើតមិនទាន់ស្លាប់មួយចេះតែបន្តបន្តគ្នាហើយហើយជំងឺនេះវាអាចអូសបលាយអូសបលាយយូរបើណាអូសបលាយយូរនេះចង់និយាយថាជំងឺកើតត្មមតើគ្រូថ្នាក់ហ្នឹងវានៅរំរៃទៅនឹងបាទអ្នកក្លឹបក៏អាចជាមកវិញទៅនៅក៏អាចថាបានដែរណាអឺបន្តែក៏យើងត្រូវគួរយល់ដែរដើម្បីវិធានការការពារហើយជាពិសេសស្រាលស្រាលដោះស្រាយចេញកុំទុកនៅបែបអញ្ចឹងទេវាអាចជាបញ្ហាចោត បាទអ្វីត្បិតតើជាករណីកំរောមែនប៉ណ្ណិតែកោតហើយវាបាងវាមិនស្រួលឯណាកោតហើយវាសោះជាចោតបញ្ហាចោតដូច្នេះបានតេកតងជម្រឺមហារាជចុងពវៀននេះណែទ្វេធំនេះដែលយើងហៅថា Enus Cancer បាទអានឹងវាជាបញ្ហាចោតដែរណាអញ្ចឹងយើងគួរតែយល់ហើយសួរដល់មូលហេតុយ៉ាងម៉េចមហារាជខ្ញុំបានបញ្យល់ហើយមូលហេតុគឺវាមកពីកោតសកលលូតលោះក៏ប្រក្តីប៉ុន្តែវាមានបច្ច័យភឿមគ្នាទៀត ណ៎ដូចជានៅចុងពវៀនធំឥជាដើមហ្នឹងមកពីអីវាតេកតងរឿងអាខ្វះសារធាតុបំពន់ហ្នឹងវាត្រូវហើយខ្វះអុកស៊ីសែនហ្នឹងវាត្រូវរឿងមួយហ่ะប៉ណ្ណាផ្សេងផ្សេងទៀតវាអាចមកពីមានមេរោគបាក់តេរីណ៎វាអាចមានរលាកគេណាហើយដោយអញ្ចឹងតើអាកោសិកាហ្នឹងអាចអាចអាចប թ ុយនៅក្នុងការវិវត្តបូករួមជាមួយនឹងខ្វះអុកស៊ីសែនខ្វះសារធាតុបំពន់ផងអញ្ចឹងវារឿងវាប្រឈមច្រើនមិនទេអាហ្នឹងមកមកពីមូលហេតុអញ្ចឹងអញ្ចឹងហើយបានយើងគួរតែ បាទគូតែប្រយ័ត្នទៅយកល្អណាអនិយាយអំពីរឿងមហារិទ្ធទ្វាធំហើយនឹងជំងឺឬដងបាទអាចជំងឺនេះគឺប្រហាក់ប្រហែលគ្នាសញ្ញាវាប្រហាក់ប្រហែលគ្នាតែមកបាទអញ្ចឹងជំងឺទាំងពីរនេះបង្ហាញរោគសញ្ញាប្រហាក់ប្រហែលគ្នាតែរឹសដងបាទបង្ហាញនៅសាច់ដុំសាច់តែវាជាសរសៃឈាមដែលកកឬកស្ទះ បាទដែលអាចមើលឃើញបានណ៎រីឯមហារីកទ្វីអធំវាជាដុំសាច់ដែលជាការលូតលាស់គ្រប់ប្រការីរបស់កោសិកាដែលអាចធ្វើណ៎ការវិភាកទៅតាមរយៈយហៅថាយកសាច់ទៅទៅមើលហ្នឹងបាយអូស៊ីនោះណ៎បាយអូស៊ីនោះគឺយកសាច់ទៅវិភាកណ៎ត្រូវកាត់សាច់ជ្រាប់សាច់ឲ្យទៅវិភាកវិភាកអញ្ចឹងអញ្ចឹងខុសគ្នាខុសគ្នាមិនខ្ខុសគ្នាត្រង់ថា ឬដងបាតវាច្រើនតែជាកាប៉ောင်းរបស់សសៃឈាមឃើញទេវាមិនមែនជាមហារាជទេវាជាកាប៉ောင်းរបស់សសៃឈាមនៅជុំវិញទ្វីបធំណាមានន័យថាបើយើងយកវាហើយសសៃឈាមនៅក្នុងហ្នឹងបាទវាមិនមែនជាដុំសាច់ទេមិនមែនជាដុំសាច់ទេចំណែកឯមហារាជវិញអឺគឺវាដុំសាច់វាដុំសាច់ឃើញទេអឺវាមិនមែនជាកាប៉ောင်းរបស់សសៃឈាមគឺគឺសាច់យកដុះនៅទៅនឹងតែម្ដង ណ៎អញ្ចឹងហើយបានហើយបើចង់ដឹងថាវាជាមហារាជមិញមហារាជអានឹងគេត្រូវយកច្របាច់ដៃទៅមើលដើម្បីធ្វើការវិភាគទៅតាមម៉ាស៊ីនរបស់ពេទ្យណ៎អញ្ចឹងមានការសម្គាល់តាមរយៈនឹងឯងតែបើយើងមើលកាឡេកមើលរូបសញ្ញាគឺថាបហៈបហែលគ្នានឹងឯងណ៎ចង់បកយល់អញ្ចឹងណាបាទបាទយើងឃើញយើងឃើញអញ្ចឹងឃើញរូបរៀបរូបអីអញ្ចឹងបបាក់ណា បាទហើយនៅសៀរកត្រូវប្រជុំរលិកអីសពឯងយ៉ាងហើយច្រើនណាស់អាហ្នឹងគឺប្រជុំគ្រប់គ្នាហ្នឹងឯងបាទអឥឡូវយើងចូលទៅដល់សួរថាចុះព្យាបាលរបៀបម៉េចបើឃើញថាវាចូលទៅលក្ខណៈមហារិកហើយត្រូវព្យាបាលរបៀបម៉េចការព្យាបាលយើងដឹងហើយនៅសម័យបច្ចុប្បន្នវិទ្យាសាស្ត្រផ្នែកខាងវិទ្យាសាស្ត្រប៉ែតហ្នឹងគេហៅថា medical science ណាគឺថា យើងត្រូវចាក់គីមីឬក៏បាញ់កាមេរ៉ាសមីណាចាក់គីមីឬក៏បាញ់កាមេរ៉ាសមីការបាញ់កាមេរ៉ាសមីយើងដឹងហើយវិធីរបស់ពេទ្យហ្នឹងណាចាក់គីមីក៏យ៉ាងដែរណាហើយក៏ត្រូវចំណាយលុយកាក់អីច្រើនបាទអាហ្នឹងអញ្ចឹងហើយបាទគំតុឲ្យធ្ងន់ហ ô បាទទុកឲ្យធ្ងន់ហ ô បងសាច់រឿងហើយអញ្ចឹងហើយມັນស្រួលប្រមាណទៀតយើងដឹងហើយណាអាចស្រួលបានទេណាជុងកាល់វាមិនជាទៅទៀតណាបើមិនដឹងធ្វើម៉េចជាទៅព្យាបាលទៅអាហ្នឹងវាតាមហ្នឹង អឺក្នុងករណីមួយទៀតណាយើងអាចព្យាបាលក្នុងករណីវានៅលមមលមមណាអាហ្នឹងគឺយើងប្រើប្រាស់ផលិតផលដែលជួយធ្វើឲ្យកោសិកាហ្នឹងវិលមកប្រកដីវិញបានអាហ្នឹងក្នុងករណីទូចតាចលមមលមមណាបាទហើយបើសិនក្នុងករណីធំដុំអាហ្នឹងក៏ពិបាកដែរតែចូលដល់ធ្ងន់នេះស្អីក៏ពិបាកដែរនិយាយដល់ខ្លៃអញ្ចឹងហើយបានខ្ញុំបាទសូមណែនាំថា ក្នុងរបមរមនឹងបទប្បញ្ញត្តិថាវាជំងឺឬដងបាតក៏ដោយមហារិទ្ធសាច់ដុសនៅនឹងទ្វាធំអីក៏ដោយណាអានឹងគឺថាមកព្យាបាលអីតាន់កុំទុកបើមិនចឹងទេតែចូលដល់កម្រិតធ្ងន់អានឹងគឺយើងយ៉ាប់ហ៎យ៉ាប់ទាំងអស់ផ្នែកវិជ្ជាសាស្ត្រពេទ្យក៏យ៉ាប់ផ្នែកខាងក្រុមហ៊ុន NBC ក៏យ៉ាប់យ៉ាប់ទាំងអស់អត់ស្រួលហ៎បាទហើយចឹងក្នុងករណីនេះក្នុងករណីវានៅព្រមលាព្រមថាសាច់ដុសអីតិចតួច ណ៎ឬក៏យើងអាចច្រឡំថាជិះឬដងបាទអីគេទៅតិចទូចណាហើយយើងមានការតមចំណីអាហារហើយប្រើប្រាស់ផលិតផលឲ្យដល់កម្រិតមែនទែនបាទការណាវាអញ្ចឹងអញ្ចឹងអត់មានត្រូវស្ដាយលុយទេអានេះនិយាយធំបាទនឹងគ្រោះថ្នាក់សួតទៅរឿងគ្រោះថ្នាក់ណាអញ្ចឹងអត់មានត្រូវស្ដាយទេត្រូវតព្យាបាលឲ្យជាបើមិនអញ្ចឹងទេវាអាចបញ្ហាហើយក្នុងករណីចេះចេះអឺដូចខ្ញុំបាននិយាយអញ្ចឹងថាការប្រើមិនមែនដូចធម្មតាទេ បើតាមមនុស្សធម្មតាគេប្រើ1យើង1គុណ2ដល់គុណ3អានឹងចង់និយាយអញ្ចឹងពីព្រោះយើងយកសម្រោគធ្វើយ៉ាងណាដើម្បីឲ្យកោសិកាទាំងនោះវិលមកប្រកបដីវិញមានន័យថាកុំឲ្យកោសិកានឹងវាលូតលាស់តទៅមុខទៀតហើយក៏ប្រើប្រាស់ផលិតផលដើម្បីប្រឆាំងទៅនឹងការរលាករួមជាមួយនឹងការតមចំណីអាហារមួយចំនួនដែលក្រុមហ៊ុននឹងធ្វើការណែនាំណាប៉ុន្តែបើទោះបីថាបងបងប្អូនទាំងនោះបានព្យាបាលជាមួយវិជាសាស្ត្រពេទ្យតាមរយៈការចាក់គីមីឬក៏បាញ់កម្មរស្មីហើយ common ចំទាស់ដែរអាហ្នឹងក៏អាចមកប្រើផលិតផលបានដែរមានន័យថាការប្រើប្រាស់បំណងរបស់យើងគឺប្រើដើម្បីឲ្យរាងកាយនឹងវាប្រកែការណាប្រើទៅរាងកាយនឹងវាមានកម្លាំងគ្រប់គ្រាន់ក្នុងការទប់ជាមួយនឹងពពួកកម្លាំងរបស់គីមីកម្លាំងរបស់ការចាក់គីមីការបាញ់កាមរៈស្មីគឺថាវាបផ្សាបាទអាហ្នឹងបើសិនក្នុងករណីដែលយើងកំពុងជាបាលមិនអត់មានចំទាស់គានេះទេ តែបើក្នុងករណីវានៅស្រាលទេអានឹងគេមិនអាចអោយយបល់ថាគួររមោបាត់តណាបើអញ្ចឹងគឺវាមានក៏លំបាកដែរມັນស្រួលប្រមាណទេអ្វីដែលយើងត្រូវធ្វើទី1គឺយើងត្រូវប្រះផលិតផលដើម្បីធ្វើម៉េចឲ្យបត់ជើងធំស្រួលព្យាបាលมันខុសពីឬដងបាតប្រមាណពីផាប់ហ្នឹងនេះបាទយើងត្រូវប្រះផលិតផលជា fiber ហ្នឹងដើម្បីបត់ជើងធំស្រួលណា អឺពូកជំងឺហ្នឹងវាត្រូវការបត់ជើងធំមួយស្រួលកុំឲ្យវាមានសម្ពាធធ្ងន់ធ្ងរនឹងកុំឲ្យវាមានគេហៅថាការដាក់សម្ពាធបាទនិយាយដូចគេថាសម្ពាធណាយើងយកព្យាបាលបែបបទធូរនៅបញ្ហាអឺហើយយើងប្រើប្រាស់បើមិនយើងប្រើនេះទេយើងអាចប្រើជាតែសូឡូក៏បានមួយណាក៏បានដែរពីហ្នឹងបាទជំនួសគ្នានេះជំនួសគ្នាអាចប្រើបានមួយណាក៏បានអឺអ្វីដែលជាសំខាន់អ្វីដែលជាសំខាន់គឺដាច់ខាតត្រូវប្រើប្រាស់ផលិតផលដូចជា Spirogyra Namaka នេះប្រើចាំបាញ់ណាប្រើហ្នឹងគឺបំងអីបំងដើម្បីឲ្យណែកោសิกាហ្នឹងវាវិលមកប្រកកដីវិញណែយើងប្រើអ្នឹងព្រោះកោសิกាវាកំពុងឲលូតលាស់ខុសប្រកកដីហើយកើតទៅជាសាច់ដុសអីល្មមល្មមហើយយើងប្រើប្រាក់អុកស៊ីសែននេះជំនួយទៀតណែយើងប្រើអ្នឹងណែកោសิกាវិលមកប្រកកដីវិញណែឲ្យវាទៅជាធម្មតាវិញព្រោះអាជំងឺហ្នឹងយើងដឹងថាវាបណ្ដាលមកពីតេតតននឹងការវិវត្តរបស់កោសิกារបស់យើងលួនខប់រកកដី ចឹងយើងប្រើប្រាស់ផលិតផលនឹងដើម្បីទាញវាមកទទួលដូចដើមយើងប្រើប្រាស់ផលិតផលមួយទៀតគឺ Easter Sea នេះប្រឆាំងទៅនឹងការរលាកបាទប្រើប្រាស់ប្រឆាំងទៅនឹងការរលាកណាព្រោះអាជំងឺហ្នឹងក៏វាបង្ការរលាកដែរយើងប្រើប្រាស់ទឹក chlorophyll ណាដើម្បីឲ្យរាងកាយនឹងទៅជា alkaline កាលណារាងកាយទៅជា alkaline កោសិកាវាមិនសូវជោគជွမ်းទៅដោយកម្រិតអាស៊ីតដូច្នេះកោសិកាក៏ងាយនឹងទទួលមកវិញដែរដូច្នេះនេះផលិតផល4មុខនេះចាំបាច់ ហើយខ្ញុំដូចខ្ញុំនិយាយអញ្ចឹងបើគេប្រើមួយយើងប្រើពីរទៅបីណាมันមិនប្រើតិចទេប្រើច្រើនណាពីវោះជំងឺអស់យ៉ាងចឹងៗយើងអត់មានប្រើតិចតួចលេងសើចឲ្យបាននៅចេះតែលេងលេងបានទេទៀមទាការប្រើហើយទៀមទាការតំចំណីអាហារຫມាត់ចត់ទៀតបាទអានឹងអានឹងដល់ករណីអញ្ចឹងៗគឺថាຫມាត់ចត់ហើយក្នុងការតំចំណីហាបាទអញ្ចឹងនេះជាអ្វីដែលខ្ញុំចង់បញ្ជាក់ជូនបងបងប្អូនផលិតផលជាខ្លាំងទៀតអាចប្រើប្រាស់ដូចជា អឺប្លាត់តផលទឹកដោះគោដំបូងអីប្រើទៅវាមិនខុសទេជួយគ្នាណាអញ្ចឹងផ្ដាំផ្ញើនៅប្រធានត្បတ်តកតងជំងឺមហារាជពុវិលធំនេះអឺមហារាជចុងអឺមហារាជអឺអេណឺសអឺទ្វេធំបាទយាទ្វេធំបាទអានឹងគឺទីមទីបើក្នុងករណីម៉មមទីមទីព្យាបាលឲ្យតាន់ពេលវេលាណាកុំទុកឲ្យហួសតើហួសយើងពិបាកដែរពិបាកអញ្ចឹងបងៗបងៗអាយពីគ្រោះយោបល ណ៎ប្រសិនបើមានករណីហ្នឹងគឺថាអញ្ជើញមកហើយយោបល់ខ្ញុំបាទអឺឲ្យថែទាំត្មងទៅបើយល់ល្អបាទយល់ល្អមនុស្សគ្រប់គ្នាត្រូវថែទាំណ៎ដើម្បីអីដើម្បីកុំឲ្យកើតអាជំងឺចឹងចឹងហើយការថែទាំមានប្រ ப ាក់អីអាសាលៀងពវៀនធំទៅឲ្យបត់ជើងស្រួលទៅកុំឲ្យអាកាសសម្ណលហ្នឹងវានៅស្ទះដែលបកកោជាតិពុល ហើយយើងប្រើប្រាស់ផលិតផលដូចបានលើកឡើងមិញខ្លះដើម្បីឲ្យកោសិកានឹងប្រព្រឹត្តទៅប្រចាំថ្ងៃជាលក្ខណៈប្រកបដីជារៀងរហូតនៅកុំអោយវាវាលូតលាស់កោប្រកដីព្រោះអាជំងឺហ្នឹងយើងដឹងថាដឹងថាវាជាកោសិកាលូតលាស់កោប្រកដីដែលជាភាសាអង់គ្លេសហៅថា abnormal cell growth abnormal cell grow ណាហើយកោសិកាលូតលាស់កោប្រកដីមកពីអីមកពីវាខ្វះសារជាតិចិញ្ចឹមមកពីវាខ្វះអុកស៊ីហ្សែនមកពីវាមានជាតិពុលជាតិគីមីអី ណជាតិអាស៊ីតអីឡើងចឹងទៅវាផ្សំបញ្ហាបើនៅបញ្ហាធំធំវាតកតនៅខ្វះសារជាតិបំពន់តលយៈភិបរួមជាមួយនឹងខ្វះខាត់អុកសែនហ្នឹងបញ្ហាធំហើយបញ្ហាបន្តបន្សំថែមទៀតណាបាទអញ្ចឹងបើសិនបងបងបងប្អូនត្អោសណាបានទូស្នើឲ្យហើយក៏មានបញ្ហាហ្នឹងចង់ថែតំក្តីក៏ត្រូវការដោះស្រាយក្តីសូមអញ្ជើញតកតមកណាប្រព័ន្ធទូរគប់ណាដែលខ្ញុំបានបញ្ជាក់មិនវិញ បាទហើយបរិធានបတ်នេះគឺចប់បណ្ដែឯងណែជួបគ្នានៅបរិធានបတ်ក្រោយក្រោយទៀតបាទសូមអរគុណសូមជម្រាបលាហើយកុំភ្លេចជួយ share តតគ្នាផងតាម Facebook ក៏ជួយ share ដែរហើយក៏តាម YouTube បាទបងបងប្អូនសំណុំពូជួយ share តតគ្នាចែកជូនចំណេះដឹងណែដើម្បីឲ្យបងបងប្អូននឹងបានយល់បានជ្រាបហើយជាពិសេសឈានតរកការដោះស្រាយតាន់ពេលវេលាបើក្នុងករណីដែលយើងមានឬក៏ឈានតរកការថែទាំកុំអោយកើតបាទសូមអរគុណសូមជម្រាបលាបាទ